នៅពេលដែលយន្តហោះខឹងខួតដែលមានល្បឿនលឿនជាងសំឡេងលិចឡើងដំបូងក្នុងទសវត្ស 1970គេចាត់ទុកវាថាជាភាពអស្ចារ្យមួយផ្នែកបច្ចេកវិទ្យាយន្តហោះនេះមានល្បឿនលឿនជាងសំឡេងជាងពីរដងដោយចំណាយពេលតិចជាងមុនពាក់កណ្ដាលដើម្បីឆ្លងកាត់មហាសមុទ្រអាត្លង់ទិក ចាប់ពីឆ្នាំ 2003មកយន្តហោះប្រភេទនេះបានឈប់ដំណើរការដោយសារការចំណាយខ្ពស់និងសំឡេងរំខានឮខ្លាំង ក្រុមហ៊ុន United Airlines បានសហការជាមួយក្រុមហ៊ុន Boom Supersonic ដើម្បីទិញយន្តហោះលឿនជាងសំឡេង 15 គ្រឿងយន្តហោះ Overture របស់ក្រុមហ៊ុន Boom ក៏ចំណាយពេលតិចជាងមុនពាក់កណ្ដាលដើម្បីឆ្លងកាត់មហាសមុទ្រអាត្លង់ទិកដែរ ប៉ុន្តែមានសំឡេងស្ងាត់ជាងយន្តហោះខឹងខួតនិងថិតថេបានយូរ យន្តហោះខុនខតបរាជ័យដោយសារតម្លៃមិនមែនដោយសារបច្ចេកទេសនោះទេយន្តហោះថ្មីនេះនឹងចំណាយថោកជាងយន្តហោះខុនខត75%ដើម្បីដំណើរការយន្តហោះអូវើឈើនឹងដំណើរការទាំងស្រុងដោយឥន្ធនៈយន្តហោះដែលល្អចំពោះបរិស្ថាន យន្តហោះនេះមិនធ្វើឲ្យប៉ះពាល់ដល់តុល្យភាពឧស្ម័នកាបូនក្នុងបរិយាកាសនោះទេ យើងទាញយកកាបូនពីបរិយាកាសនិងចម្រាញ់វាទៅជាឥន្ធនៈសម្រាប់យន្តហោះនេះប្រើ និងបញ្ចេញទៅបរិយាកាសវិញក្រុមហ៊ុនថាយន្តហោះនេះបង្កើតឡើងដើម្បីជួយអ្នកធ្វើដំណើរឲ្យចំណេញពេលពីព្រោះអ្វីដែលសំខាន់នោះគឺជួយអ្នកធ្វើដំណើរឲ្យបានទៅដល់គោលដៅបានឆាប់ក្រុមហ៊ុន Boom គ្រោងផលិតយន្តហោះនេះឲ្យបានរួចរាល់ឲ្យក្រុមហ៊ុន United Airlines នៅត្រឹមចុងឆ្នាំ2030ពីទីក្រុងឆិកាហ្គោរដ្ឋអ៊ីលីណយខ្ញុំទីនសុកស្រីនិត VOA